Luna Red Sun គឺជាព្រះអាទិត្យដែលមានភ្នែកពណ៌សនិងមាត់ពោពេញទៅដោយថ្មស្រួចស្រួចគួរឲ្យខ្លាចដោយគេបានប្រទះឃើញវានៅក្នុងសិទ្ធមួយនេះដែលសរសៃចេញពីអក្សរក្រិកបុរាណនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើការដាក់លេងជាមួយនឹងសិទ្ធមួយនោះចង់ដឹងថាវាមានប៉ិតដែរឬទេ What អឺអ្នកគ្នាអត់ដែរនេះតាំងពីលេងមក spawn មកចាំពេលយប់អឺទិញមកពីសិទ្ធនឹងមែនទៅអ្នកគ្នាspawn មកចាំពេលយប់មកនេះលេង Minecraft ចង់ចូល10ឆ្នាំនេះអត់តន់បានប៉ះស៊ីតណា spawn មកចាំពេលយប់នេះលើស៊ីតនេះ spawn មកចាំពេលយប់អ្នកគ្នាសាហាវមែន Oh my god លេងសួរអ្នកគ្នាមើលអ្នកគ្នាដែរលេងប៉ះស៊ីតណា spawn មកចាំពេលយប់អត់ពេលនេះលើកទី1សម្រាប់ខ្ញុំណា What the flip អឺអូខេឬមួយមកពីស៊ីតនឹងវាលាក់បាំងយើងមិនចង់ឲ្យយើងឃើញ Luna Red Sun ពេលវាមិនដែរ spawn មកចាំពេលយប់អូខេវារៀងស្លន់ដែរភ្ញាក់ដែរមិនអត់ដែរលេង Minecraft សិតណា spawn មកចំពេលយប់អញ្ចឹងអូខេនឹងនេះដឹងហើយឥឡូវសំខាន់យើងប្រមូល basic tool ប្រមូលរបស់ប្រមូលឈើប្រមូលថ្មអីដើម្បីត្រៀមទុកការពារខ្លួនសិន Glowber វា spawn អារ៉េតសានឹងចេញមកមិន Glow យើងត្រូវប្រយុទ្ធជាមួយវាអីចឹងអញ្ចឹងយើងប្រមូលឈើប្រមូលអីសិនអូខេ let's go យើងផលិតដាវមួយផលិតបន្ថៅមួយយ៉ាឥឡូវយើងគ្រប់ basic tool របស់យើងហើយអញ្ចឹងយើងអាចផ្សងព្រេងទៀតហើយចង់ដឹងជាមើលវាព្រឹកវាអាចជប់នឹងរ៉េតសានអត់ហើយលើកទី1ក្នុងឆាកជីវិតលេង Minecraft spawn មកចំសិតពេលយប់អូខេឥឡូវរបស់ដែលយើងត្រូវការបន្ទាប់គឺ food អញ្ចឹងយើងចាប់ផ្ដើមធ្វើស៊ីពួកសត្វទាំងអស់ហ្នឹងទៅអូខេសាច់ខ្ញុំប្រមូលប៉ុណ្ណឹងសិនព្រោះអីយើងទៅដល់រកភូមិល្អជាងភូមិវាមានស្រូវមានអីស្រាប់ស្រាប់អញ្ចឹងមានម្ហូបមានរបស់ឲ្យយើងលូតអញ្ចឹងអញ្ចឹងគោដៅយើងបន្ទាប់ទៅរកភូមិសិនតែវ៉េតអ្នកនេះខ្ញុំលេងមកស្បអីប្រច័ណ្ឌដូចជាអត់មានកម្រើកទៅណាបន្តិចអញ្ចឹងនៅចំពាក់កណ្ដាលម៉ោង2:10យប់មកនេះគេហៅ midnight ហ៎មើលអ្នកនេះអលេងនេះកុំអោយថាខ្ញុំប្រាស់ចោលប្រាស់ឡើងឥឡូវខ្ញុំនៅស្ងៀមនេះអ្នកនេះមើល cross hair មើល cross hair សញ្ញាបុកហ្នឹងនៅចំប្រច័ណ្ឌមកប្រច័ណ្ឌអត់មានកម្រើកអីបន្តិចទេអញ្ចឹងមានន័យថាវើហ្នឹងវាអត់ចេះព្រឹកផងទេបើថាអត់ចេះព្រឹកហើយយើងមិនជួប red sun កើតព្រោះអីគោលំណងយើងដើម្បីជួប red sun ហើយ spawn មកចំ seed ហ្នឹងវាអត់ចេះព្រឹកផងហ្នឹងមើលប្រច័ណ្ឌនៅ scope ឥឡូវនេះខ្ញុំដាក់នៅមកសបអីអ្នកគ្នាមើលវានៅស្កប់អត់មានកម្រើកទៅណាផងមេឃអឺវ៉េលើកទី1ណាចម្លែកខ្លាំងហ្មងស៊ីតហ្នឹងអានេះចម្លែកខ្លាំងជាងអាវៈលូណាមូនទៀតមកមេឃអត់ចេះព្រឹកមេឃនៅស្កប់អឺឥឡូវសង្កាត់ខ្ញុំទៅរើវិលឡាក់ចឹងព្រោះអីមិនបាក់ធ្វើផ្ទះយើងជ្រកនៅក្នុងផ្ទះវិលឡាក់ចឹងអូខេហើយណាមួយមានអារម្មណ៍ថាសុវត្ថិភាពជាងនៅតាមវិលឡាក់ចឹងបាទអូនោះឃើញវិលឡាក់ដើរមួយថ្ងៃណាគ្នាស៊ីតនេះរើវិលឡាក់ទ្រាំឃើញរាប់ម៉ោងនេះខ្ញុំកាត់វីដេអូផងនៅនេះបើអង្គុយមើលរាប់ម៉ោងនេះហើយសំខាន់វិលឡាក់នៅសេវែនណាបាយមទៀតសំខាន់ឲ្យតែខ្ញុំលេងលក្ខណៈអាហឺរយើង spawn នៅចិត្តសេវែនណាបាយមរហូតវិលឡាក់អើយសាមឥឡូវយើង spawn មកនៅសេវែនណាបាយមនេះអូមានស្រូវហើយអញ្ចឹងយើង food លេងទៅប្របាក់រឿង food ហើយគឺលេងប្របាក់ហ្មងតែស្រូវមកណែចំអូនេះវិលឡាក់ចូលវិលឡាក់មានពាក្យអាវពណ៌ខុសគ្នាតើនេះអូមានអាឡឹកទៀត Yes អូយ៉ាងនឹងលេងបារម្ភរឿង food អីអញ្ចឹងត្រៀមតែរបស់ការពារខ្លួនក្រៅពី food ទេដូចជា armor ហើយនឹងដាវអញ្ចឹងចាំយើងទៅម៉ាញ់បន្តិចទៀតឥឡូវយើងប្រមូល food សិនទៅអូខេខ្ញុំគិតថាប៉ុណ្ណឹងល្មមមិនបាក់ត្រូវការច្រើនទេយើងយកតែប៉ុណ្ណឹងទៅចាំអស់ចាំរឿងមកកាត់ទៀតបើឯភូមិមានមកកណឺទៀតនេះឡើងប្រមាណគុំទៀតនេះចំផ្ទះនេះចម្លែកមែនអ្នកគ្នាមានតែប្លុកចេញថ្មីនេះចំអូភ្លេចមើល lootអាក្នុងឆេះមានតែនំប៉ាំងពេលគិតលូតក្នុងភូមិសិនតើឥឡូវយើងលូតនឹងដាវលួចរបស់ក្នុងភូមិសិនទៅចាំយើងទៅរ៉ែរ៉ែចាំពួកវិលឡាក់នេះដេកស្អីដេកស្អីមកមេឃបច្ចេះព្រឹកប៉ុណ្ណឹងមេឃនៅកដាលម៉ោង2:10យប់ទៅរ៉ែនេះអត់ចេះព្រឹកផងហើយដេកបានកាអីអើមានតែនំប៉ាំងអញ្ចឹងបើមានអីក្រៅពីនំប៉ាំងឯណាភូមិនេះអាស៊ីតនេះមានផ្ទះមេភូមិ12ដូចម៉េចឬមួយមានមេភូមិ2អត់តែមេភូមិនេះដូចជាអត់មានមនុស្សទេអញ្ចឹងយើងធ្វើមេភូមិនៅផ្ទះហ្នឹងទៅហើយផ្ទះនេះចំឡយឲ្យផ្ទះនេះនៅលើភ្នំខុសគេទៀតអើអញ្ចឹងយើងមេយើងធ្វើមកធ្វើមេគេម្ដងហើយអញ្ចឹងអូមានពីរ៉ាមីតទៀតអ្នកនេះអូ my god អញ្ចឹងយើងមកលូតពីរ៉ាមីតនេះតែម្ដងទៅអូយហេងតែម្ដងបាទមើលពីរ៉ាមីតហ្នឹងឲ្យឯងនិយាយមួយថ្ងៃអត់តបានប្រម៉ូខុលនេះភ្លេចគិតតាអូធ្លាក់អូខេឥឡូវជីកពីទៅនេះយើងមើលសង្ឃឹមតែមានរបស់ល្អៗក្នុងហ្នឹងចាស់យកមានខោរៀងងឹតតិចអ្នកគ្នាអូខេខ្ញុំវាយនេះចាញ់ហើយអេមរ៉ាល Golden Apple អូខេ Bone Meal យកទុកលេងទៅហើយ Gunpowder Horse Armor Saddle យកធ្វើអីអូខេ
យក gunpowder លេងអញ្ចឹង Luck of the Century អូអានេះបើលេង Let's Play សប្បាយអូ God Apple Yes Enchanted Apple ស្រួលអញ្ចឹងបើយើងត្រូវវាយជាមួយ Red Sun ហ្នឹងមិនស្រួលអូ My God Apple Are you serious Damn Oh my God Loot នេះល្អមែនអេឥឡូវដល់ម៉ោងយើងទៅវិញហើយលូតរបស់អស់ហើយខ្ជិលយកធានធីនៅក្រោមហ្នឹងអូខេឥឡូវជីកខូលបន្ថែមទៀតទៅអូខេតែសំខាន់ឥឡូវយើងត្រូវរកវិធីដោះស្រាយណាធ្វើម៉េចឲ្យមេឃភ្លឺនេះអូវ៉េតហេតអ្វីខ្ញុំគិតមិនដល់នៅចាំបើមេឃភ្លឺមិនទៅដេកអូ my god ក៏ភ្លឺម្លេះលោកឥឡូវខ្ញុំចង់ដឹងតើមើលវាតែព្រឹកដែរទេពេលយើងដេកឥឡូវខ្ញុំអត់មាន skip ឲ្យមានអីទេគឺខ្ញុំដេកស៊ីនស៊ីនអញ្ចឹងបើកុំឲ្យថាខ្ញុំដោពេលវេលាឆេងតាមប្រៃឈិតអីអញ្ចឹងអ្នកគ្នាចាំមើលទាំងអស់គ្នាខ្ញុំអត់មានប្រៃឈិតអីទេគឺដេកឲ្យវីដេអូនេះអត់កាត់ទេគឺដាក់ទៅទាំងដល់តែម្ដង1 2 3ដេកនេះខ្ញុំលើកដៃចាញ់ខ្ញុំនៅនិយាយនៅកម្រើកនៅឡើយទេអត់មានប៉ះដៃស្រីម៉ោងស្រីអីទេអើឥឡូវងើបហើយយើងចេញទៅមើលក្រៅផ្ទះមិនមើលក្រៅផ្ទះឃើញតែប្អូននេះអូ my god មេឃនៅយប់ទៅដែរ Really ដេកម្ដងទៀតមើលមិនដែរអឺនៅយប់ទៅដែរនឹង What the flip Oh my god oh no ហើយធ្វើម៉េចទៅលុយមួយប្រាក់ទឹកនឹងវាមិនចង់ឲ្យយើងជួបវាបើអីស៊ីតនឹងស៊ីត Red Sun ហើយហើយមិនក៏វាមិនឲ្យយើងជួប Red Sun ឬមួយយើងផ្លិចឲ្យវាម្យ៉ាងដើម្បីឲ្យជួបវាបានអូវ៉េអ្នកនេះចាំអត់អាកាវីដេអូលូណាមូនគឺយើងចង់ជួបវាគឺអត់ជួបទេលុះត្រាតែយើងធ្វើវិធីសាស្ត្រលក្ខណៈធ្វើបកគោលសការៈបូជាវាឧទ្ទិសហៅវានឹងវាចេញមកយ៉ាងតែនេះខ្ញុំអត់មានព័ត៌មានខ្ញុំឆែកក្នុង Google ដែរតែអត់មានព័ត៌មាននិយាយថាដើម្បីសាមិនដើម្បីឧទ្ទិសហៅអារ៉េតសាន់ហ្នឹងអត់មានខ្ញុំរើមើលអត់មានអញ្ចឹងយើងមានតែប្រើវិធីសាស្ត្របុរាណ The old fashion way គេនិយាយអង់គ្លេសនិយាយខ្មែរប្រើវិធីសាស្ត្របុរាណគឺវិធីសាស្ត្របូជាបូជាយ៉ាញ់យ៉ាយើងគួរបូជា Reflector ឬក៏បូជាសត្វដើម្បីឧទ្ទិសហៅ The Red Sun ហ្នឹង Luna Red Sun ហ្នឹងអូខេឥឡូវយើងចាប់បានពីសត្វមុនចុះកុំអោយថាយើងខុសខើពេកបូជាអ្នកភូមិអញ្ចឹងយើងដើររើសត្វដើម្បីបូជាពេតឥឡូវយើងរកទីតាំងដើម្បីធ្វើវិធីសាស្ត្រសក្ការៈបូជាឧទ្ទិសហៅដល់ Red Sun ហ្នឹងសិនយើងធ្វើនៅកន្លែងណារៀងសាលាបន្តិចអញ្ចឹងកុំអោយវាញេញញៃពេកអញ្ចឹងអូខេឥឡូវបើអត់ខាត់ពេកយើងប្រមូលរបស់អត់គ្រប់គ្រាន់ហើយយើងធ្វើទីសក្ការៈបូជាកន្លែងហ្នឹងតែម្ដងទៅឥឡូវដាក់នេះទៅនេះអូយកជន់ខ្លួនឯងហ៊ីច្រឡំបូជាខ្លួនឯងចាំប៉ុណ្្នឹងបានហើយណោះប៉ុណ្្នឹងបានហើយកុំអោយសត្វវាដើរចេញឆ្ងាយអូខេខ្ញុំគិតថាប៉ុណ្ណឹងបានហើយអញ្ចឹងយើងទៅអុសទាញសត្វមកអីឥឡូវខ្ញុំអុសគោវិញគោនេះចិត្តគ្នាដើមសើខុសម៉ានផងអូខេមកសុំទោសផងណាគោឯងត្រូវតែបូជាខ្លួនដើម្បីឲ្យយើងបានជួបនឹង Red Sun ដើម្បីឲ្យអ្នកមើលវីដេអូនេះជួបនឹង Red Sun ណាអញ្ចឹងឯងត្រូវបូជាឲ្យធ្វើជា Hero របស់ពួកយើងមកអូខេ let's go អូអត់តន់ទៅទៀតអូខេចូលទៅអូនោះកាបូជាមួយនេះអូខេអូខេបានហើយឲ្យមេឃព្រឹកនៅហ៎មេឃនៅយប់ដាលអញ្ចឹងបូជាគោមួយហើយត្រូវការគោមួយទៀតមែនទៅបូជាជ្រូកមួយទៀតកបោយថាបូជាតិចពេកឥឡូវជ្រូកមកបូជាឯងមួយទៀតដើម្បីឲ្យមេឃព្រឹកឡើងឥឡូវយើងបានហេរ៉ូមួយទៀតហើយភីកមែនយើងនឹងមិនបំភ្លេចឯងដែរភីកមែនអូខេ let's go ចុំមិនមានខ្សែ2យើងអត់អូខេឥឡូវចូលទៅកន្លែងបូជាអ៊ុំអ៊ុំអ៊ុំអូខេឥឡូវយើងបូជាជ្រុកមួយទៀតហើយ wait ភីកទៅចាប់អារម្មណ៍អ្នកគ្នាផ្កាយចាប់អារម្មណ៍ដែរនេះមើលមើលមើលយើងស៊ូមចិត្តមើលមើលខ្ញុំអត់កម្ដៅណាអូចាប់ផ្ដើមដើរហើយដល់គ្នាអូកាបូជាជោគជ័យហើយ Yes អើយបូជាជោគជ័យចឹងមេចាប់ផ្ដើមយប់ហើយមេចាប់ផ្ដើមយប់ហើយអូខេចឹងមែនទេយើងអាចដេកបានណាអ្នកគ្នាចឹងយើងទៅដេកទាំងអស់គ្នាទៅអូខេរត់ទេដេករត់ទេដេកចឹងអូខេចេញឆ្ងាយខ្ញុំសុំដេកចុំលាក់ភុំលាក់ខ្ទាតចេញទៀតលាក់ភុំដាក់យីដាក់មកវិញទៀតដាក់មកវិញទៀតឥឡូវខ្ញុំសុំដេកមួយចុះទៅទៀត What the flip អូខេសង្កត់ដេកបានហើយណាដេកបានដេកបានដេកបាន
Yes! Yes! អ្នកគ្រាបព្រឹកអើយចាំតាមខាន់ដីទេ teleport ចេញក្រៅដូចកាពុអុយអឺអ្នកគ្រាឃើញអត់អុយ no អុយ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 ចាំដាក់ទើតធ្វើសិនដាក់កាត់ចឹងអុយអ្នកនេះឃើញនៅអ្នកគ្នាឃើញនៅឃើញតែខ្ញុំនេះនោះក៏ហំខំអីគេនោះអូ my god អូអ្នកខ្ញុំមកភ្នែកវាឡើងសមមួតសិតដូចឈាមអូខេអ្នកខ្ញុំ red sun ចាប់ផ្ដើមចេញមកអូយការបោជាយើងជោគជ័យហើយចឹងចឹងការបោជារបស់យើងគឺជោគជ័យហើយវាព្រមចេញអូ my god ធំមែនអ្នកខ្ញុំធំជាងអាកាលូណាមូនទៀតឡើងប៉ុណ្ណឹងនោះអ្នកខ្ញុំ what ហើយឡើងមើលអាញឹមលូណាមូនក៏លក្ខណៈមុខធម្មតានេះអាញឹមហ្មងតែអាញឹមវាលក្ខណៈគួរខ្លាចណាអ្នកខ្ញុំអូមកថ្មីវាមុខវាដូចពោពេញទៅដោយឈាមមកភ្នែកដាក់សងនោះអូ my god វាធ្វើអីយើងដូចលូណាមូនហ្នឹងហើយលូណាមូនដូចជាធ្វើអីយើងទេគាត់តែវាចាញ់មកឈ្មោះ red sun ហ្នឹងវាធ្វើអីអត់នោះអ្នកខ្ញុំអូខេសង្ឃឹមថាវាធ្វើអីយើងចាស់ឥឡូវយើងពួនវាសិនទៅខ្លាចវាឃើញយើងចុកស្អីគេធ្លាក់មកមិញអឺ what អឺអឺអឺអ្នកខ្ញុំស្អីធ្លាក់មកពីលើមិនអឺ what the flip what the flip អឺមកហ្គេមខ្ញុំចាប់ដាប់ drop frame អឺអូ no តិចវាតម្លាក់វាព្រោះភ្លើងចេញមកទៅអឺអូអ្នកខ្ញុំមកមិនសិតធ្លាក់មកនោះសិតតែដុំភ្លើងធ្លាក់មកអឺអឺនេះមកដុំភ្លើងអឺអានេះអត់អត់ slot ដូចលូណាមូនទេអានេះវាអូ my god តម្លាក់មកចាំមកហ្គេមខ្ញុំ drop frame នេះមើលដឹងហ្គេមខ្ញុំអស់អស់បានដល់ពេលណាទេអឺមកភូមិនឹងខ្ទេចឲ្យអូ my god ធំធំហ៎អឺអូ no chef ភូមិឲ្យអូមិនអ្នកគ្នាស្ដាច់ផ្កាយបែបណាអានេះដូចវាព្រោះឡាវ៉ាព្រោះដុំភ្លើងចេញមកអឺមកហ្គេមខ្ញុំហ្គេមចាប់ដើមតាក់ទៅជាមួយសង្ខេបសង្ខេបលឺដកដល់ថាក្រាស់ហ្គេមឲ្យចប់ហ្មងអឺមកធ្លាក់មកពេញមិនអុយអុយទៅចាំយើងទៅលឺគិចរកខ្លាញ់រត់គិចយល់គិចធ្លាក់មកចាំយើងឯនឹងចប់ប្រោយអឺអូ no អូ no ជុំអារ៉េតសានេះអត់ស្លូចដូចអត់ស្លូចអញ្ចឹងឡើងចង់ទៅដិតមកអត់ហើយវាអត់ស្លូចដូចរូនលូណាមូនឯនេះវាព្រោះចាញ់ភ្លើងមកអឺមើលវាតម្លាក់ផ្កាយមកអានេះមានអាចផ្កាយដូចវាព្រោះភ្លើងចាញ់មកអញ្ចឹងដុំភ្លើងណាគ្នាមើលអូចិត្តត្រូវយើងអូ no រត់អើយសុំទោសផងភូមិអើយចេះភូមិខ្ទេចអីអូ no អូខ្ទេចភូមិហើយអូទេអត់ទេអត់ទេអូអូច្រើនមែនអូអ្នកគ្នាហ្គេមខ្ញុំមានអារម្មណ៍សក់10 frame នេះអូ no អូមើលវាព្រោះចាញ់មកអូ no មកចាញ់មកអ្នកគ្នាអូមកចាញ់មកមកគ្នាពីមាត់វាអូ no ខ្ញុំខំតែកុំឲ្យធ្លាក់ចំយើងអីខ្ញុំរើកលែងរត់ទៅរើកលែងរត់ទៅអូយអូអានោះឡាចិត្តមកអូយមើលហ្គេមខ្ញុំអូហ្គេមខ្ញុំកាំងលើអ្នកគ្នាកាំងកាំងហ្គេមខ្ញុំលើកាំងលើកាំងលើកាំងលើអ្នកគ្នាមើលឃើញឃើញហ្គេមខ្ញុំនឹងតាក់ដល់គាត់អឺទឹករត់ទៅណាទៀតអឺអត់បានធ្វើទូកផងទៅវិញទៅរើលែងដីវិញអូមកអូយកុំឲ្យចំកណ្ដាលមកអីអត់មានទេអត់មានអូយក្រៅខ្នងអីអូយអូយអូយមិញមិញមិញអូណូណូអូណូអូយខ្ញុំកាត់អានេះភ្នំទៀតវិញតប៉ែដល់កុយអីអូយបាត់អើដូចអូយមកហ្គេមនេះកាំងទៅកាំងទៅនឹងគ្រីកាំងទៅកាំងទៅអូយអូយធ្លាក់ចិត្តយើងអូអឺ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 ក្រាស់ហ្គេមក្រាស់ក្រាស់ហ្គេមក្រាស់ហ្គេមក្រាស់ហ្គេមមកក្រាស់ហ្គេមមក